ចឹងវីដេអូនេះខ្ញុំមកបង្ហាញរបៀបភ្ជាប់ Wi-Fi ចូលជាមួយនឹងដុំបាទ ATV Max របស់យើង បាទអញ្ចឹងជំហានដំបូងយើងអាចចុចបាទនៅលើ tele នេះក៏បានដែរណាបាទចុចកន្លែង setting នេះសិនបាទហើយខ្ញុំបញ្ជាក់បន្តិចមុននឹងភ្ជាប់ Wi-Fi បានតើតែអ្នកនរគ្នាធ្វើឲ្យវាចេញជាមួយនឹងបាទ home របស់ TV box របស់យើងសិនណាបាទអាចភ្ជាប់ Wi-Fi TV box យើងបានអញ្ចឹងចុចកន្លែង setting នៅលើនេះមួយមកដល់នេះអ្នកនរគ្នាឃើញរូប Wi-Fi នេះបាទឃើញទេគេដាក់ network and internet រូប Wi-Fi ហ្នឹងអត់ប្របាទេចុច OK មួយមកអាកដាលប៉ុចមកTV box វាធ្វើការភ្ជាប់បាទអធិស្ឋានវាធ្វើការ search Wi-Fi ផ្ទះរបស់យើងអញ្ចឹង Wi-Fi ផ្ទះអ្នកនរគ្នាឈ្មោះអីអញ្ចឹងឥឡូវខ្ញុំបង្ហាញជាក់ស្ដែង Wi-Fi កន្លែងខាងពួកយើងឈ្មោះនៃ Electronic អញ្ចឹង Wi-Fi អ្នកនរគ្នាឈ្មោះអីយើងចុចលើ Wi-Fi ឈ្មោះហ្នឹងមកបន្ទាប់មកវានឹងបង្ហាញលេខកូដណាបាទអ្នកនរគ្នាវាយតាមអក្សរហ្នឹងទៅបាទចង់បានអក្សរ D យើងចុច OK លើអក្សរ D ឬក៏មានលេខអ្នកនរគ្នាមកចុច1 2 3ចុច OK លើអា1 2 3ហ្នឹងវាបង្ហាញលេខមួយជួរនេះបាទអញ្ចឹងយើងវាយ password មក OK អញ្ចឹងបន្ទាប់ពីវាយលេខកូដរួចបាទលេខកូដរួចហើយអ្នកនរគ្នាមកចុចបាទយើងចុចមកស្ដាំរហូតហើយខាងក្រោមគេនេះចុច OK លើអាបាទសញ្ញាព្រួយពណ៌បៃតងហ្នឹងមកបាទចុច OK មួយប៉ាច់មកវាធ្វើការតភ្ជាប់ទៅកាន់ Wi-Fi របស់យើងហើយបាទអញ្ចឹងយើងចាំវាមក plate ដើម្បីឲ្យវាបាទ connect successful អញ្ចឹងមកគឺបានភ្ជាប់ជោគជ័យហើយហើយតើតជាមួយ Wi-Fi ភ្ជាប់តែម្ដងទេលើកក្រោយបើកតែដុំមកគឺវានឹងភ្ជាប់ឲ្យ automatic តែម្ដងអ្នកនរគ្នាមិនបាច់ភ្ជាប់បើកម្ដងភ្ជាប់ម្ដងគឺអត់ទេបើកតែដុំបាទដោតចូលតែភ្លើងមកគឺត្រូវភ្ជាប់បានហើយឬមួយទៀតបើក្នុងករណីអ្នកនរគ្នាប្រើប្រាស់បាត់ Wi-Fi បាទប្រើប្រាស់បាត់ Wi-Fi ហ្នឹងដោយសារយើងបិទអាកន្លែងនេះបិទអាមុខងារ Wi-Fi នេះអញ្ចឹងអ្នកនរគ្នាកុំបិទកន្លែងហ្នឹងណាបើសិនជាឃើញកន្លែងហ្នឹងពណ៌រៀងត្នោតឬក៏ពណ៌រៀងខ្មៅខ្មៅអញ្ចឹងយើងចុច OK លើហ្នឹងវិញមកដើម្បីឲ្យវាចេញពណ៌ខៀវបែបនេះបានវាធ្វើការបើកមុខងារ Wi-Fi អាហ្នឹងដូចទូរស័ព្ទអ្នកនរគ្នាអញ្ចឹងណាទូរស័ព្ទយើងពេលយើងចង់ឈប់ប្រើ Wi-Fi យើងអាចអូសដើម្បីបិទមុខងារ Wi-Fi បានអានេះគឺដូចគ្នាយើងអាចធ្វើបើកបិទ Wi-Fi ក្នុងហ្នឹងក៏បានដែរតែយល់ល្អមិនបាច់បិទទេតែអ្នកនរគ្នាឈប់ប្រើដកឌុយភ្លើងចេញទៅគឺបាទវានឹងផ្ដាច់ Wi-Fi ចោលដូចគ្នាបាទ។